សាលាមត្តេយ្យបឋមនិងមធ្យមសិក្សាណែ ឡានសាលារៀនពុកម៉ែបងប្អូនចាកាត់បានពីសាលាមកតែម្ដងចាជាមួយនឹងស្លាកលេខ 2CL 30 37ជាន់លាក់លេខវែងរួចចាកាងអុយអីចាព្រួយចាចាចង្គៀងថ្មីចង្គៀងស៊ីនឡានខ្ចីចា15កៅអីឆ្នាំ02មកគ្រឿងនេះពុកម៉ែបងប្អូនណាជាពុនផ្លូវរួចរាល់តែម្ដងចាខ្ចីពុកម៉ែបងប្អូនណាយ៉ាន់កង់អីថ្មីមកជុំចាទឹកថ្នាំសាច់ដែកអីម៉ែអែមស្អាតនិយាយទៅឡានស្អាតចាចាប់អារម្មណ៍អាចចេញមើលផ្ទាល់ផ្ទាល់ចាឡានសាលាឡានដឹកសោះចិត្តចិត្តទេចាយ៉ាន់កង់ថ្មីមកជុំក្នុងថ្មីហ្មងចាក្នុងក្រៅអត់ឲ្យទោះចិត្តទេពុកម៉ែបងប្អូនណាចាជាមួយនឹងនេះឃើញដបោគេដបោ original ចាជាមួយនឹងវាំងននចាប់រួចក៏ដូចជាម៉ាស៊ីនត្រជាក់គេរងាតែម្ដងពុកម៉ែបងប្អូនចាតាក់ទងជាមួយនឹងឡានចាប្រអប់លេខស្អាតអត់មានបញ្ហារឿងឆ្លាលេខចាម៉ាស៊ីននៃឡានស្ងាត់ចាឡានស្អាតចាពូកកម្មញ្ញ័យស៊ីនចាប់ជាមួយនឹងវាំងននចាប់ជាមួយនឹងសងពូកអីហើយអស់ហើយខ្ចីពុកម៉ែបងប្អូនក្នុងថ្មីហ្មងក្នុងក្រៅអីនឹងទឹកថ្នាំសាច់ដែកអីអែមបាទមេសាក់ស៊ីអែម 02 15កៅអីឡានសាលាស្អាតអត់មានកន្លែងទោសទេចាចាប់អារម្មណ៍ចេញមើលផ្ទាល់ផ្ទាល់ចាមើលផ្ទាល់ផ្ទាល់កុំឲ្យចេះតែថាមើលមកមើលចេះស្ដាយមើលយ៉ាងម៉េចដែរឡានចាថាថ្មីហើយមកមើលមើលថ្មីអត់15កៅអីជាពុនផ្លូវអីរួចរាល់ហើយពុកម៉ែបងប្អូនដែលចង់បានឡានសនំចង់បានឡានប្រើមួយដឹងមួយចាតម្លៃសមរម្យតម្លៃតាមនឹងទៅចាអញ្ជើញមកមើលចាក់ស្ដែងបាទចាតាក់ទងជាមួយនឹង15កៅអី CL សល់កវ៉ាត់ចាឡានស្អាតមកជុំចាទឹកថ្នាំសាច់ដែកយ៉ានកង់ថ្មីមិនឲ្យទោះចិត្តទេចាស្អាតខ្លាំងខ្លាំងហើយក្រោមវីដេអូនឹងស្រាប់ស្រាប់តម្លៃនេះដែរអាចជជែកចរចាមើលឡានជាក់ស្ដែងជាតម្លៃបន្ថែមបានទៀតអត់ជាបញ្ហាណាក្នុងក្រៅអីមិនឲ្យទាស់ចិត្តហ្មងមកដឹងតែត្រូវចាត្រូវឡានតម្លៃតាមនឹងដែរតែតម្លៃលក់ឲ្យធូរធូរទេមិនឲ្យលក់ឲ្យលើសឡានទេឡានស្អាតតម្លៃតាមនឹងចឹងហ្នឹងចាក៏មិនកាច់បងប្អូនខ្ពស់ពេកក៏មិនទាបពេកធម្មតាធម្មតាតាមហាងឈើទីផ្សារដាក់ធូរធូរឯងចាចាប់អារម្មណ៍អាចចេញមើលផ្ទាល់ព័ត៌មានលម្អិតអាចតាក់ទងតាមលេខទូរស័ព្ទពីផ្សាយខាងក្រោមវីដេអូនេះបានចាទីតាំងគឺនៅភ្នំពេញចាអរគុណច្រើនជម្រាបលា bye bye.